អញ្ចឹងបានជាខ្ញុំចុចចិត្តចូលរួមក្នុងសង្គមហើយការចូលរួមសង្គមខ្ញុំគាត់ថាប្រាប់ទីវាជាមេរៀនដែលគ្មាននៅក្នុងសាលាទេបាទបាទសភៅបានតែប្រាប់ទេហើយបានជាលោកមនិតគិតថាអត់មាននៅក្នុងសាលាសាលាគ្រាន់តែប្រាប់យើងថាយើងទៅនិតវខៀងយើងដោះដូរណែមកាតគេយើងត្រូវស្គាល់គេយើងត្រូវរបៀបនៅក្នុង appearance យើងបង្ហាញទេពកោសលក្នុងការនិយាយត្រូវបង្ហាញ confident ត្រូវបង្ហាញថាយើងមានស្អីខ្លះយើង experience អីប៉ុន្តែកិច្ចការនេះត្រូវការសាងសង់ពេលយូរណាស់ត្រូវការកសាងយូរណាស់យល់ទេបាទក៏ប៉ុន្តែអានឹងវាជា theory នៅក្នុងសភៅក៏ប៉ុន្តែគាត់ថាឥឡូវយើងត្រូវទៅស្គាល់គេយើងត្រូវដោះដូរណែមកាតយើងត្រូវរបៀបឈរនិយាយរបៀបអីហ្នឹង presentation របស់យើងត្រូវធ្វើយ៉ាងម៉េចតលបាទក៏ប៉ុន្តែវាមានបានតែស្គាល់មនុស្សឯណាបាទគេបានស្គាល់អានោះវានៅក្នុងសភៅណាសភៅប្រាំអញ្ចឹងថាដូចថាឥឡូវយើងចង់និយាយថាសាច់គោអាំងលាយទឹកឃ្មុំឆ្ងាញ់អានោះវាជាទិសដីតើតែបើយើងចង់ឲ្យបានសាច់គោអាំងឆ្ងាញ់តោះតើយើងទៅទិញសាច់គោយកមកប្រឡាក់ទឹកឃ្មុំហ្នឹងយកមកអាំងបានវាឆ្ងាញ់អញ្ចឹងបានន័យថាទៅ networking នៅក្នុងសមាគមនីមួយៗចូលច្រើនក្នុងសង្គមហ្នឹងគឺយើងបានទៅភ្លក់សាច់គោនោះហើយអ្នកដែលរៀននៅក្នុងសភៅបានតែតែសភៅគេគ្រាន់ប្រាប់ថានៅអាសេចគោហ្នឹងអាំងជាមួយទឹកឃ្មុំវាឆ្ងាញ់ណាបកងហ្នឹងដុតជាមួយទឹកឃ្មុំឆ្ងាញ់ក៏ប៉ុន្តែអាហ្នឹងវាជាទិសដីតើយើងមានបានហូបវាណាណាអាដែលយើងបានហូបគឺយើងបានទៅធ្វើវាអញ្ចឹងកាលណាយើងចេញទៅសង្គមចាំបានមានមេសេចមួយថាបើណាឯងចង់មានឯងទៅចេញក្រៅទីឲ្យញយបន្តិចប៉ុន្តែមិនមែនចេញទៅផឹកស៊ីទេគឺចេញទៅធ្វើការរៀនសូត្រចេញទៅដំណាក់ដំណងចេញទៅជួបភ្ញៀវហ្នឹងអាហ្នឹងគឺបានផលវាមិនដែលមានអ្នកណាសុកសុកគេមកបបួលយើងរកស៊ីដល់ផ្ទះទេវាមិនដែលសុកសុកមានគ្រូណាឯងចង់បរៀនឯងដល់ផ្ទះអត់ដែលមានទេបាទយើងចង់រៀនយើងចង់រកទទួលទានយើងចង់ស្គាល់គេយើងចង់បានលបអីផ្សេងផ្សេងទាំងអស់ហ្នឹងគឺវានៅក្រៅផ្ទះទាំងអស់តែម្ដងមកនៅក្នុងផ្ទះយើងគេថាផ្ទះដូចមានតែ2ទេហើយ2 3ទេផ្ទះដូចជាកន្លែងសម្រាប់យើងគេងហើយយើងហូបបាយអីចឹងទេមែនតើទៅផ្ទះដូចជាមិនមានអីនៅក្នុងក្នុងច្រើនទេគាត់ថាយើងចេះហូបបាយលក្ខណៈគ្រួសារឲ្យវាមានសុភមង្គលប៉ុន្តែមិនមែនជាកន្លែងរស់លុយទេមិនមែនជាកន្លែងដំណាក់ដំណងបង្កើតការងារទេផ្ទះយល់ទេផ្ទះគ្រាន់តែកន្លែងកសាងសុភមង្គលគ្រួសារឲ្យហូបបាយគេងតែប៉ុណ្្នឹងឯងគ្មានអីលើសពីហ្នឹងខ្ញុំមើលទៅណាបាទហើយតាមពិតទៅកិច្ចការអត់ហ្នឹងបើយើងនិយាយមើលផ្ទះហ្នឹងអត់តើជំនួសបាយជំនួសបានច្រើនណាដែលប្រមាថាមកយើងហូបយើងគេងជំនួសបានច្រើនណាយើងយកគ្រួសារទៅគេនៅអូតែក៏បានដូចគ្នាមានអីបាក់ក៏ប៉ុន្តែទំនាក់ទំនងនេះនៅក្រៅផ្ទះទាំងអស់ចាំបានខ្ញុំចេះតែបរៀនមនុស្សឲ្យនៅក្រៅផ្ទះក៏ប៉ុន្តែការក្រៅផ្ទះរបស់យើងយើងប្រយ័ត្នមិនមែនកម្មវិធីស្អីក៏យើងចេះតែចូលមិនមែនស្អីក៏យើងចេះតែធ្វើមិនមែនស្អីក៏យើងចេះតែធ្វើឲ្យមានសកម្មភាពដែលយើងមិនបានគិតថាអានឹងវាជាអ្វីទេ